សួស្តីថ្ងៃនេះធ្វើអីគេបាញ់ហ້ອຍជាមួយសាច់ជ្រូក3ជាន់និងស៊ុយចាលីបាញ់ហ້ອຍកញ្ចប់នឹងយកមកសោះមានបន្លែចាមកអញ្ជើញញ៉ាំទាំងអស់គ្នាហើយនេះគឺជាទឹកថៃចាបាញ់ហ້ອຍបាញ់ហ້ອຍជើញញ៉ាំទាំងអស់គ្នាចាក់ទឹកមួយទៀតI don't know.